អាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុចាប់ផ្ដើមទទួលយកយន្តហោះកាន់តិធំជាងមុនរដ្ឋាភិបាលកម្ពុជារៀបចំដាក់ឲ្យដំណើរការជាផ្លូវការនៅអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុបន្ទាប់ពីការងារពង្រីកនិងជួសជុលផ្លូវរត់ត្រូវបានបញ្ចប់ជាស្ថាពរហើយអាចឲ្យយន្តហោះប្រភេទធំៗចុះចតបានលោកម៉ៅហាវណ្ណាលរដ្ឋមន្ត្រីទទួលបង្គ ຕົករដ្ឋលេខាធិការអាកាសចរស៊ីវិលនៅក្នុងពិធីតាមទំនៀមទម្លាប់ប្រពុទ្ធសាសនានិមន្តព្រះសង្ឃសូត្រមន្តដើម្បីរៀបចំដាក់ឲ្យដំណើរការជាផ្លូវការនៅថ្ងៃទី13ខែតុលាឆ្នាំ2021នេះបានឲ្យដឹងថាសមិទ្ធផលនេះបានឆ្លើយតបទៅនឹងកំណើនសេដ្ឋកិច្ចជាតិនិងកំណើននៃអ្នកធ្វើដំណើរតាមជើងហោះហើរពីបណ្ដាប្រទេសនានាមកខេត្តព្រះសីហនុប្រទេសកម្ពុជាជាបន្តបន្ទាប់ ចំណែកលោកគួចចម្រើនអភិបាលខេត្តព្រះសីហនុមានប្រសាសន៍ដែលថាការរីចចម្រើនខាងវិស័យអាកាសចរនេះនឹងបំពេញបន្ថែមបំរើដល់ការអភិវឌ្ឍក្នុងខេត្តព្រះសីហនុស្របពេលដែលរាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនផ្ដល់ថវិកាកសាងផ្លូវថ្នល់និងហេដ្ឋារចនាសម្ព័ន្ធជាច្រើនទៀតក្នុងខេត្តព្រះសីហនុតំណាងក្រុមហ៊ុនកម្ពុជាអែរផតធ្លាប់បានឲ្យដឹងថា បន្ទាប់ពីបញ្ចប់នឹងការពង្រីកផ្លូវរត់អាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុនេះនឹងអាចទទួលយកយន្តហោះធំៗដូចជា Airbus A350 និង Boeing 777 និងមានជើងហោះហើរត្រង់ពីបណ្ដាប្រទេសមួយចំនួនមកកាន់ខេត្តព្រះសីហនុបើតាមការបញ្ជាក់ពីក្រុមហ៊ុន Cambodia Airport បានឲ្យដឹងថាគម្រោងជួសជុលនេះបានចាប់ផ្ដើមនៅខែកក្កដាឆ្នាំ 2018 ដោយមានក្រុមការងារពី 350 នាក់ទៅ 400 នាក់នៅក្នុងពេលវេលាដ៏មមាញឹកបានចែកចេញជា 2 វេនមួយថ្ងៃនិងវេនមួយយប់ធ្វើការ 6 ថ្ងៃក្នុងមួយសប្តាហ៍ក្រុមហ៊ុន Cambodia Airport បានសម្ដែងការអបអរសាទរដល់ក្រុមការងារទាំងអស់សម្រាប់សមិទ្ធផលដ៏គួរឲ្យចាប់អារម្មណ៍និងសម្រេចបានដោយសុវត្ថិភាពស្របតាមស្តង់ដារមានគុណភាពខ្ពស់និងមិនមានការរំខានដល់ប្រតិបត្តិការ ជាមួយគ្នានេះក្រុមហ៊ុន Cambodia Airport ក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះដៃគូសហការទាំងអស់រួមមានក្រុមហ៊ុនអាកាសចរអាជ្ញាធរនិងអ្នកត្រួតពិនិត្យចរាចរណ៍ផ្លូវអាកាសសម្រាប់ការសម្របសម្រួលយ៉ាងល្អនិងមានប្រសិទ្ធភាពបំផុតក្នុងរយៈពេលជិត2ឆ្នាំនៃគម្រោងនេះ